ឡុកវិបុលដែលលោកសញ្ញាកញ្ញាគុណស្មាខេតស្វាយរីសោសោសោវិឆាសូមជូនសមាជិកកីឡាករមង្គលឃៀវជាកីឡាកររបស់ប្រទេសថៃបច្ចុប្បន្នបទពិសោធន៍របស់គេគឺ62ដងឈ្នះ41ដងចាញ់18ដងស្មើ3ដងនិងគូនដៃគូអស់របស់ការប្រកួតលក្ខណៈបច្ចេកទេសបាន9ដងគេជាសកលនៃក្លឹបដាល់សតនភេទដែលមានគ្រូបង្ហាត់លោកសវិនសដាថៃជាថ្មីម្ដងទៀតសូមក្រោតសម្លេងស្វាគមន៍ដល់ជើងខ្លាំងរបស់ប្រទេសថៃឈុកដំសាប់សតនភេទ